អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតនាងចំបៃខ្មៅត្រូវបានគេចោទប្រកាន់ចំនួន3បទធំធំគឺចាតើបទអ្វីខ្លះយើងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នាបុរសម្នាក់ឈ្មោះជួនសវណ្ណវាសនាអ្នកដឹកនាំថតនិងសម្ដែងប្រចាំផលិតកម្មហងមាសបានចេញមុខប្តឹងនិងភ្នាល់ដាក់ការងារប្រសិនបើការប្តឹងមិនមានលទ្ធផលខ្ញុំបាទនឹងចេញមុខសុំប្តឹងអាកូនឯងទៅមើលច្បាប់ព្រហ្មទណ្ឌមាត្រា207នៃក្រមព្រហ្មទណ្ឌផងទោសអាកូនឯងអាចជាប់ពន្ធនាគារពី1ខែដល់2ឆ្នាំពិន័យជាប្រាក់ពី100,000រៀលទៅ10លានរៀលខ្ញុំនឹងស៊ើបតាមច្បាប់បន្ថែមទៀតយ៉ាងណាមិញលោកបានបញ្ជាក់នៅលើ Facebook លោកបន្ថែមទៀតថាអ្វីដែលខឹងប្តឹងដោយសារហេងយិនបានជ្រើសរើសកន្លែងឌីលខ្មែរនៅចំចំណុចមុខវែងទីផងអ្វីទៅជាចេតនាពិតរបស់គាត់បើគាត់មិនចូលគុកទេខ្ញុំនឹងធ្វើវីដេអូប្រកាសឈប់ពីការងារសិល្បៈខ្ញុំនិយាយមិនអញ្ចឹងខ្ញុំមិនចង់បាន like ឬ share ទេខ្ញុំអ្នកការងារមិនមែនតារា Facebook ទេឬមានខ្សែខាងណាទេក្នុងនាមខ្ញុំជាជនជាតិខ្មែរមានច្រើនករណីទៀតកម្មវត្ថុសំប្តឹងឈ្មោះហេងយិនហើយចំបៃខ្មៅជាម្ចាស់ account Facebook មានឈ្មោះថាចំបៃខ្មៅភេទប្រុសអាស័យដ្ឋានមិនពិតប្រាកដពីបនចេប្រមាថជាសាធារណៈតាមមាត្រា307នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាទី2ញុះញង់ឲ្យមានការរើសអើងតាមមាត្រា496នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាទី3មិនគោរពរដ្ឋធម្មនុញ្ញតាមមាត្រា41និងមាត្រា49នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាយោងតាមការបង្ហោះវីដេអូតាមបណ្ដាញសង្គម Facebook កាលពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2019រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាចាគឺមានចំណាត់ការហើយពេលនេះហេងយិនហៅចំបៃខ្មៅត្រូវបានចោទប្រកាន់គឺចំនួនបទល្មើស3គឺសុទ្ធសឹងតែជាបទល្មើសធំធំដោយ3បទល្មើសនេះនាងខ្ញុំបានអានជូនបងប្អូនទាំងអស់គ្នារួចរាល់ហើយដោយបងប្រុសដែលជាអ្នកដឹកនាំរឿងនៅក្នុងផលិតកម្មហងមាសគាត់បានភ្នាល់ដាក់ការងារជាមួយនឹងហេងយិននោះប្រសិនបើគាត់ប្តឹងហេងយិនមិនបានជាប់ពន្ធនាគារទេគាត់នឹងធ្វើវីដេអូលាឈប់ពីការងារតែម្ដងរឿងនេះដែរកំពុងតែក៏ក្រើកខ្លាំងនៅក្នុងបណ្ដាញសង្គមក៏ដូចជាប្រជាជនខ្មែរយើងគឺមានការខឹងសម្បារយ៉ាងខ្លាំងក្រោយពេលដែលហេងយិនហៅចំបៃខ្មៅនេះធ្វើការជេរឌីលដល់ពូជខ្មែរហើយជាពិសេសនោះទីតាំងដែលហេងយិននោះជេរប្រជាពលរដ្ឋខ្មែរគឺនៅខាងមុខព្រះបរមរាជវាំងនៃកម្ពុជាយើងតែម្ដងទៀតយើងទាំងអស់គ្នាចាំមើលថាតើរឿងនេះនឹងវិវត្តទៅបែបណាយើងនឹងតាមដានជាបន្តទៀតចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរង្វកណ្ដឹងដើម្បីតាមដាននូវព័ត៌មានថ្មីៗនេះជាបន្តទៀតសូមអរគុណសូមគោរពលា